អូយត្រជាក់ខ្លាំងណាស់ខ្ញុំបញ្ឆេះឡានឲ្យក្តៅបន្តិចបានខ្ញុំចេញទៅហើយខ្ញុំចង់ចេញញ៉ាំនិយាយបន្តិចតាក់តងនឹងរឿងខែត្រជាក់ហើយវាស្ងាត់គ្រប់ទីកន្លែងទាំងអស់ណាហើយចង់និយាយចាស្ងាត់អញ្ចឹងហើយហេតុអីម្ចាស់ហាងចង់ទុកកូនចៅឲ្យនៅអង្គុយទៀតណោះនៅពេលដែលស្ងាត់ណាអ្នកទាំងអស់គ្នាអង្គុយទៅវាទៅជាឈឺឆ្អឹងខ្នងឈឺដៃឈឺជើងចុកសពុកសពុនណាហើយវាលក្ខណៈ stress អាវហ្មងហើយបើកន្លែងខ្ញុំនេះតែស្ងាត់ខ្ញុំសុំមេទៅផ្ទះហើយខ្ញុំលែងខ្វល់ណាខ្ញុំសុំមេទៅផ្ទះហើយដើម្បីអីគឺខ្ញុំទៅ relax ខ្ញុំអត់ចង់នៅទេខ្ញុំទៅហែលទឹកទៅអីអញ្ចឹងទៅហើយខ្ញុំទៅនេះទៅនោះអញ្ចឹងទៅហាត់យូហ្គាទៅអីអញ្ចឹងទៅប៉ុន្តែកន្លែងអីផ្សេងផ្សេងណាខ្ញុំលឺម្នាក់ម្នាក់ថិចមកខ្ញុំថាចេះអូយបងខ្ញុំស្ងាត់អត់បានចេញទៅផ្ទះ early ដូចបងឯងអញ្ចឹងទេខ្ញុំអង្គុយខ្ញុំដេកទើដល់ម៉ោងម៉ោង6ម៉ោង7ល្ងាចបានបានចេញហើយខ្ញុំសួរគេប៉ាវអត់គេអត់ប៉ាវហ្នឹងអូយចិត្តអាក្រក់ម៉េចម្ចាស់ហាងហ្នឹងធ្លាប់ធ្វើកូនចៅគេដែរសោះហ្នឹងប្រហែលជាកាលធ្វើកូនចៅគេហ្នឹងម្ចាស់ហាងមុនមុនហ្នឹងក៏គៀបសកត់គាត់អញ្ចឹងដែរមើលទៅកេងកម្លាញ់ញើសឈាមគេទាំងដែលមិនមិនបានប៉ាវគេផងហ្នឹងហ្នឹងហើយហើយសម្រាប់ខ្ញុំណាខ្ញុំអត់ចេះនៅជាមួយម្ចាស់ហាងដែលគៀបសង្កត់កេងកម្លាំងញើសឈាមកូនចៅអីណាតែស្ងាត់ខ្ញុំដឹងទៅផ្ទះហើយតួនាទីខ្ញុំខ្ញុំមកធ្វើភ្ញៀវប៉ុន្តែបើអត់មានភ្ញៀវឲ្យខ្ញុំធ្វើហេតុអីក៏ត្រូវឲ្យខ្ញុំនៅអង្គុយចាំហាងអ្នកឯងមិនអញ្ចឹងហើយអ្នកឯងដើរលេងជាមួយកូនចៅអ្នកឯងម៉ែឪអ្នកឯងទៅស៊ីចុកបុកតាពីជាមួយគ្នាសោយក្អាស់ក្អាយឲ្យទុកយើងឲ្យអង្គុយចាំហាងឲ្យគេអាហ្នឹងអត់ត្រឹមត្រូវទេបើចង់មកអង្គុយអង្គុយទាំងអស់គ្នាអញ្ចឹងណាសម្រាប់ខ្ញុំ okay okay អញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងឯង។